បុកដែរអត់ដឹងទេណាបាទអរគុណបាទប្រិមិត្តយើងឃើញថានៅក្នុងហេតុការណ៍នៃករណីគ្រោះថ្នាក់ចរាចរណ៍ខាងលើនេះគឺរថយន្តចំនួនបាទ3គ្រឿងបាទហើយម៉ូតូ1គ្រឿងបាទកំពុងតែនឹងឥឡូវនេះគឺសមត្ថកិច្ចបាទធ្វើការវាស់វែងហើយក៏អូបាទម៉ូតូចេញពីចំណុចទីតាំងរួមទាំងរថយន្តបាទចេញពីចំណុចទីតាំងកន្លែងកាត់ហេតុហើយបាទដើម្បីធ្វើការសម្រួលសម្រួលនិងដោះស្រាយគ្នាបាទជាបន្តទៀតបាទឥឡូវយើងឃើញដែរនេះបាទគឺម៉ូតូបងអូនស្រីដែលសិស្សសាលាខាងលើនេះគឺបាទរងការខូចខាតបាទស្ទើរតែទាំងស្រុងតែម្ដងហើយយើងមិនដឹងថាបុកនោះបុកយ៉ាងណាទេបុកគុកគ្នាបាទយ៉ាងណាយ៉ាងណីទេបាទបាទសំណាងមែនទែនបាទដែលមិនបដាល់ឲ្យមានបាទគ្រោះថ្នាក់ដល់អាយុជីវិតបាទយើងឃើញហើយពីសភាពនៃម៉ូតូគឺបាទខូចខាតស្ទើរតែទាំងស្រុងតែម្ដងបាទម៉ូតូបងអូនស្រីដែលជាសិស្សសាលាខាងលើនេះបាទនេះបាទយើងឃើញហើយគឺម៉ូតូស្គប2នេះបាទឥឡូវគឺសមត្ថកិច្ចកំពុងតែនឹងបន្តបាទគូសវាវាស់វែងបាទហើយលឹងខ្ទេចតែម្ដងបាទលើម៉ូតូអូហ្នឹងនេះសំណាងហើយបាទដែលមិនបណ្ដាលឲ្យគ្រោះថ្នាក់ដល់អាយុជីវិតបាទគ្រាន់តែរងរបួសបាទបន្តិចបន្តួចបាទហើយយើងនឹងសាកសួរបាទបន្ថែមនៅជុំវិញនៃករណីគ្រោះថ្នាក់ចរាចរណ៍ខាងលើនេះបាទហើយមិញយើងបានសាកសួរបាទបងអូនស្រីដែលពីគីខាងម៉ូតូឥឡូវយើងនឹងសាកសួរបន្ថែមបាទពីម្ចាស់រថយន្តក៏ដូចជាអ្នកដែលឃើញហេតុការណ៍ខាងលើបងមានបានឃើញហេតុការណ៍ហ្នឹងបងបាទបាទឥឡូវយើងឃើញថាម៉ូតូគឺបាទលើខ្ទេចម៉ាត់តែម្ដងហើយបាទប្រិមិត្តយើងបាទនេះក៏សូមបញ្ជាក់ផងដែរនៅចំណុចទីតាំងកន្លែងកើតហេតុនេះគឺស្ថិតនៅតាមបណ្ដោយផ្លូវ214បាទ214កែងនឹងផ្លូវបាទ113ក្នុងសង្កាត់បឹងប្រលិតខណ្ឌ7មករារាជធានីភ្នំពេញបាទគឺបង្កមានការកកស្ទះខ្លាំងមែនទែនបាទដោយសារចំណុចទីតាំងខាងលើនេះជាផ្លូវបំបែកបាទផ្លូវបំបែកជា4ហើយបងប្អូនស្រីដែលជាយុវសិស្សបានបញ្ជាក់ហើយបងប្អូនស្រីម្ចាស់ម៉ូតូស្គប2នេះគាត់ធ្វើដំណើរបាទស្របទិសដៅជាមួយរថយន្តក្នុងទិសដៅពីលិចមកកើតបាទទីរង្វង់មូលសំពៅមាសមកបាទឡើងទៅផ្លូវមហាវិថីបាទព្រះមនីវង្សបាទមកដល់ត្រង់ចំណុចទីតាំងខាងលើនេះគឺត្រូវបានរថយន្តបាក់បុកផ្ទុបគ្នាបាទបណ្ដាលឲ្យរថយន្ត3គ្រឿងបាទរងរបួសរងការខូចខាតរួមទាំងបាទម៉ូតូស្គប2របស់បងប្អូនស្រីខាងលើបាទនេះគឺម៉ូតូស្គប2បងប្អូនស្រីគឺពាក់ផ្លាកលេខបាទភ្នំពេញ 1IP បាទ1646គឺរងការខូចខាតបាទស្ទើរតែទាំងស្រុងតែម្ដងហើយបាទបាទប្រិមិត្តយើងបាទចូលរួមសៀកដើម្បីចែករំលែកនៅព័ត៌មាននេះបាទបន្ថែមម្នាក់មួយផងបាទញ៉ាំចាស់រជនបងខែរជនមែនបាទបងមិនឃើញហេតុការណ៍ហ្នឹងហ៎បាទប្រិមត្តឥឡូវនេះយើងជាទីមិត្តរីបាទលើឃើញហើយបាទនៅជុំវិញនៃករណីបាទគ្រោះថ្នាក់ចរាចរណ៍ខាងលើនេះបាទមិនបដាល់ឲ្យរងគ្រោះថ្នាក់ដល់អាយុជីវិតទេបាទគ្រាន់តែរងរបួសបន្តិចបន្តួចនិងរងការខូចខាតទៅលើរថយន្តតែប៉ុណ្ណោះបាទបងម្ចាស់រថយន្តនេះហ៎ទេញ៉ាំអូអង្គសុំអាចជួយបញ្ជាក់បានទេបាទមុនពេលកាត់ហេតុរថយន្តយើងធ្វើដំណើរពីណាមកណាដែរមកពីនោះហើយហើយមកដល់ត្រង់ចំណុចហ្នឹងយ៉ាងម៉េចវិញដល់វៀតណាមហើយបាទហើយម៉ូតូនៅក្នុងក្រោយនេះដែរនៃឡានមកក្រោយម៉ូតូឡានបុកម៉ូតូពីក្រោយហើយរុញទៅម៉ូតូនោះឡានម៉ូតូបុកឡានអូបើរថយន្តយើងបាទបាទបាទឃើញហើយអូណូណូ
បាទអរគុណច្រើនបាទប្រិយមិត្តលោកនាងជាទីប្រៃបាទនេះគឺរថយន្តរបស់គាត់ដែលធ្វើដំណើរបាទឆ្លងកាត់បាទត្រង់ផ្លូវបង្វែកជើង4ក្នុងទិសដៅពីត្បូងមកជើងបាទតាមមកដល់ផ្លូវ113មកដល់ទាំងផ្លូវកែងបាទផ្លូវបង្វែកនេះក៏ត្រូវបានរថយន្តបាទមិញហ្នឹងយើងបានឃើញហើយបាទគឺរថយន្តនោះស្តារិចបាទដែលបើកស្របទិសដៅជាមួយម៉ូតូបាទបុកម៉ូតូពីក្រោយបណ្ដាលឲ្យម៉ូតូខ្ទាតបើងមកបុកនឹងរថយន្តមកគ្រឿងទៀតបាទបណ្ដាលឲ្យរងការខូចខាតកំពិតបាទផ្នែកខាងក្រោយលើកង់នេះបាទប្រិមិត្តយើងបាទហើយយើងឃើញថាឥឡូវនេះគឺសមត្ថកិច្ចបាទកំពុងតែធ្វើការវាស់វែងនឹងបាទធ្វើការបាទសួរនាំដើម្បីយើងរកដំណោះស្រាយក៏ដូចជាធ្វើការចរចាដោះស្រាយគ្នាដោយវិធីណាបាទមិនមានការដោះស្រាយបាទត្រូវរើសនេះទេបាទមានតែសមត្ថកិច្ចលោកបាទយកទៅរិះសាទុកដើម្បីធ្វើការដោះស្រាយនៅពេលក្រោយទៀតបាទនេះវាបាក់អឺតូវាបាក់អឺតូអានេះបងតោតោមកហ្នឹងអញ្ចឹងអាវាអត់ដឹងពីនេះទៅតោមកឥឡូវនេះយ៉ាងម៉េចដែរបងយើងដំណោះស្រាយយ៉ាងម៉េចដែរឥឡូវហ្នឹងអូឥឡូវនេះយើងបកលឲ្យសមត្ថកិច្ចធ្វើការដោះស្រាយហ៎ចាំមើលខាងឡានខាងតូគាត់ដោះស្រាយអូខេបាទហ្នឹងហើយណាស់ណាស់ណាស់បាទព្រមលោកនាងបាទជាទីមេត្រីបាទយើងទៅសាកគួរបាទសមត្ថកិច្ចចាត់ជំនាញបន្តទៀតដល់ជំនវិញនៃករណីគ្រោះចរាចរណ៍នេះតើនឹងមានការដោះស្រាយសម្រាប់ស្រមូលត្រូវរើគ្នាឬមួយយ៉ាងណាបាទតាមព័ត៌មានបឋមដែលយើងទទួលបានពីពាក្យគីខាងរយុនមកខាងទៀតនេះមិញថាគឺខាងរយុនគឺឲ្យខាងម៉ូតូអ្នកសងឯណាទេបាទឥឡូវយើងនឹងសាកសួរបន្ថែមទៀតបាទអានេះឆ្លងអានេះឆ្លងមកវិញហ្នឹងមិនមែនមកស្រុកអត់ទេស្រុកស្រុកស្រុកនេះឡានមួយទៀតអាឡានូបុកស្រុកអូអាឡានូបុកម៉ូតូបងតូរុញម៉ូតូខ្ទាទៅប៉ាងណានេះបាទប្រិមត្តលោកនេះយើងជាទីមេត្រីបាទឥឡូវយើងទៅសាកសួរបាទបន្ថែមទៅជុំវិញភេកីខាងរងគ្រោះបាទតើមានដំណោះស្រាយយ៉ាងណាហើយបាទជុំវិញនៃករណីក្នុងអាចារ្យចរខាងលើនេះបាទអនុបាទយើងទៅសាកសួរខាងនោះវិញបាទទៅសួរខាងភេកីរយុនសារិចនោះវិញបាទអត់ខាងខាងរយុនហ្នឹងឥឡូវអត់អាចជួយបញ្ជាក់បានទេថាមុនពេលកើតហេតុហ្នឹងយ៉ាងណាដែរមុនពេលកើតហេតុហ្នឹងមកបាទពេលមកពីព្រោះឡានបងទៅឆ្លងមាន2ឡានបាទពេលម៉ូតូគាត់ទីមកតាមមួយខ្ញុំដល់ពេលដែលម៉ូតូនឹងវាអឺខ្ញុំមកពីក្រោយជន់អត់នៅដូចគ្នាវាអឺដូចគ្នាបាទហើយនៅពេលនោះយើងទៅមិនបុកម៉ូតូពីក្រោយបុកម៉ូតូពីក្រោយមកបាទហើយបុកពីក្រោយបានរុញខ្ទាតទៅនឹងប៉ះនឹងរយន្តមួយគ្រឿងទៀតជន់ប្រាំងឲ្យខុចខុចខប់ទៅពេលឲ្យវាគប់បាទយើងទៅបុកទៀតបាទហើយដល់ពេលវាជាប់មួយម៉ូតូដែរគឺខ្ញុំក៏ចង់មកជួយលោកបងស្រីបងមិនចូលមកគៀនមកអូហើយឥឡូវនេះយើងមានការសម្របសម្រួលក៏ដូចជាធ្វើការដោះស្រាយយ៉ាងម៉េចដែរពីដោះស្រាយតាមតាមខុសតាមអីបាទឥឡូវគឺខូចខាតហើយបាទបាទហើយឥឡូវនេះយើងឲ្យសមត្ថកិច្ចឬមួយក៏យើងដោះស្រាយគ្នាក្រៅមើលទូពីតខំខាងបាទបាទបងចាងឡានខែស្អាតនេះបាទអូខេអរគុណបងសូមបញ្ជាក់បាទប្រិមត្តលោកនាងបាទជាទីមេត្រីបាទឥឡូវយើងបានសាកសួរបាទគ្រប់ភាគីពាក់ព័ន្ធនៅក្នុងហេតុការណ៍នៃករណីគ្រោះអន្តរាគមន៍នេះហើយបាទបិញមិញបងប្រុសដែរជាភាគីខាងរថយន្តបាទស្ថារិច្ចខាងលើក៏ប្រាប់បញ្ជាក់ឲ្យថាគាត់ធ្វើដំណើរស្របទិសដៅជាមួយម៉ូតូពីក្រោយម៉ូតូនៅពេលដែលមកដល់នឹងចំណុចបាទផ្លូវបំបែកក៏ត្រូវបានវាក់អឺក៏បាន
បាទជាជំហានដំបូងគឺម៉ូតូនោះគឺចាប់ប្រាំងបាទវាអឺដែរហើយសម្រាប់រយន្តគាត់ក៏មិនបានជាន់ប្រាំងស៊ីដែរបាទក៏ត្រូវជ្រុលទៅបុកបាទវាអឺបុកនឹងម៉ូតូបណ្ដាលឲ្យម៉ូតូខ្ទាតទៅបុកនឹងរយន្តមកគ្រឿងទៀតបាទបណ្ដាលឲ្យរងការខូចខាតយ៉ាងដំណំទៅលើម៉ូតូហើយជំវិញនឹងករណីខាងលើនេះកំពុងតែនឹងធ្វើការបាទសម្រុបសម្រួលគ្នាហើយមិនយើងមិនទាន់ដឹងថាមានការត្រូវរើគ្នាឬមួយយ៉ាងណាទេបាទមិនមានការត្រូវរើគ្នាទេបាទគឺភាគីទាំងពីរហ្នឹងគឺភាគីទាំងពីរទាំង3ទាំង4នោះបាទគឺសមត្ថកិច្ចនឹងបញ្ជូនទៅរដ្ឋាភិបាលដើម្បីធ្វើការដោះស្រាយគ្នាទៅតាមនីតិវិធីនៅពេលក្រោយហើយបាទបើមានការត្រូវរើគ្នានៅជុំវិញនៃករណីគ្រោះថ្នាក់ចរាចរណ៍ចំណុចទីតាំងខាងលើនេះបាទប្រិយមិត្តលោកនាងជាទីមេត្រីយើងខ្ញុំនឹងបិទបញ្ចប់ការ live ផ្សាយផ្ទាល់តាមនេះហើយសូមអរគុណរាល់ការតាមដានទស្សនាអង្គភាពបាទ MNSP បាទ TVU របស់យើងខ្ញុំបាទសូមសំខាន់តៃភ័យទោសរាល់ការលើសលោះក្នុងការថាបាយណាមួយបាទសូមអរគុណនិងសូមជម្រាបលា